Hello, everyone. Thank you for joining us in this weekly news. And my name is Van, and we have Tavi translating for us. ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ម្ដងទៀតមកកាន់កម្មវិធីទូរទស្សន៍សមាគមខ្មែរហើយនេះខ្ញុំឈ្មោះ Tavi ហើយជាមួយនឹង co-host នាងខ្ញុំគឺ Van. Okay, great. So on to our first topic of our weekly update, COVID-19. We have actually seen an increase in the number of COVID cases. So we'll go through one by one. So nationally in the United States, we have 7.46 million confirmed cases, 212,000 deaths, and 212,034 deaths, and 4.71 million have recovered. In Massachusetts, we have 132,116 confirmed cases, with 9,456 deaths and 113,768 have recovered. In Lowell, we have 3,360 confirmed cases, 166 deaths, and 2,608 recovered cases as of September 25th. And in Lowell specifically, as you can see, we have seen Pawtucketville, we have seen the Lower Highlands and Highlands, Centralville increase in their numbers. And so just be careful about that. We want to make sure that we're all healthy and safe. As you can see in the gender column, you have more females with 1,820 cases, males with 1,540 cases. And you can look to this slideshow later for the race distribution. So now we are looking at the maps based on the rates at which people are getting COVID, and unfortunately Lowell has been at the red level, which means that we have an average daily case rate of more than eight people getting COVID per 100,000 residents. So please continue to do your part to keep our community safe and prevent the transmission. So wear a mask, avoid large crowds or parties, maintain a minimum of 6 feet distance from others, and just keep up with the updates on COVID. ចាអរគុណវ៉ាន់ចាជាដំបូងនាងខ្ញុំសូមចាប់ផ្ដើមព័ត៌មាននៅថ្ងៃនេះដែរជាមួយនឹងការចាព័ត៌មានពីករណីចំនួនករណី COVID-19 ចានៅក្នុងសហរដ្ឋអាមេរិកយើងទាំងមូលគឺមានចំនួនករណីសរុប 7.46 លាននាក់ករណីស្លាប់គឺមានចំនួន212,034 នាក់និងករណីជាសះស្បើយគឺមានចំនួន 4.71 លាននាក់នៅក្នុងរដ្ឋ Massachusetts យើងវិញគឺមានចំនួនករណីសរុប 131,32,116 នាក់ករណីស្លាប់គឺមានចំនួន 9,456 នាក់និងករណីជាសះស្បើយគឺមានចំនួន 113,768 នាក់ហើយសម្រាប់ទីក្រុង Lowell គឺយើងមានករណីសរុបចាគឺ 3,360 នាក់រីឯករណីស្លាប់គឺមានចំនួន 166 នាក់រីឯករណីជាសះស្បើយគឺមានចំនួន 2,608 នាក់ចានេះគឺជាទិន្នន័យដែលគិតត្រឹមថ្ងៃទី 25 ខែកញ្ញាសម្រាប់ទីក្រុង Lowell ចាហើយបើយើងមើលទៅលើចាការបែងចែកតាមប្រជាសាស្ត្រវិញយើងឃើញថានៅតំបន់ដែលគាត់មានការកើនឡើងខ្លាំងនៃ COVID-19 ហ្នឹងគឺមានចំនួន 3 គួរឲ្យកត់សម្គាល់ចាគឺ Belvedere ចានាងខ្ញុំសំទោសចា Centralville Highlands ហើយនឹង Pawtucketville ដែលជាតំបន់ 3 ដែលយើងឃើញថាមានការកើនឡើងនៃករណី COVID-19 នឹងច្រើនជាង 500 នាក់ចាអញ្ចឹងបើយើងមើលទៅលើការបែងចែកតាមភេទវិញគឺយើងឃើញថាមនុស្សស្រីមានការកើនឡើងនៅជំងឺហ្នឹងច្រើនជាងខាងបុរសយើងចាហើយសម្រាប់ការបែងចែកតាមអាយុវិញយើងឃើញថាអ្នកដែលគាត់កើតច្រើនជាងគេហ្នឹងចានាងខ្ញុំសូមលើកឡើងចំនួន4ដែលច្រើនជាងគេហ្នឹងគឺ20ដល់29 30ដល់39ឆ្នាំ40ទៅ49 50ដល់59អញ្ចឹងយើងឃើញថាសម្រាប់នេះគឺជាចំនួនប្រជាជនដែលគាត់ដូចថានៅក្នុងអាយុហ្នឹងដែលគាត់បានកើតដែលបានរាប់ទៅឃើញថាអាយុហ្នឹងគឺកើតច្រើនជាងគេ
ហើយសម្រាប់ការបែងចែកតាមចាគេហៅថាចាសហគមន៍វិញគឺយើងឃើញថានៅក្នុងសហគមន៍ដែលមានកើតច្រើនជាងគេហ្នឹងគឺនាងខ្ញុំសូមលើកឡើង4ដែលច្រើនជាងគេហ្នឹងគឺមានប្រជាជនស្បែកសចាអ្នកដែលគាត់និយាយភាសាអេស្ប៉ាញក៏ដូចជាសហគមន៍ស្បែកខ្មៅនិងសហគមន៍អាស៊ីយើងហើយបើយើងបូកសហគមន៍អាស៊ីចូលគ្នាសហគមន៍ចាភាគតិចចូលគ្នាទៅយើងឃើញថាគឺជាសហគមន៍ដែលគាត់យើងឃើញថាមានកើតនៅជំងឺ COVID ច្រើនជាងគេនាងខ្ញុំក៏សូមលើកឡើងបង្ហាញថាអំពីរូបភាពមួយនេះចាយើងឃើញថានៅរដ្ឋ Massachusetts យើងហ្នឹងគឺបានបង្កើតនៅប្រព័ន្ធមួយដែលបានចាដាក់ពណ៌ទៅលើទីក្រុងនីមួយៗតាក់ទងជាមួយនឹងករណី COVID-19 ហើយយើងឃើញថាសម្រាប់ទីក្រុង Lowell យើងហ្នឹងគឺត្រូវបានបដូរទៅជាពណ៌ក្រហមដែលនោះមានន័យថាក្នុងប្រជាជនមួយសែននាក់គឺមាន8នាក់ដែលគាត់អាចកើតនៅជំងឺ COVID-19 អញ្ចឹងនេះគឺជាចំនួនមួយដែលច្រើនដែរក្នុងប្រជាជនមួយសែននាក់គឺយើងមានដល់8នាក់ឯណោះហើយដូច្នេះហើយនាងខ្ញុំក៏សូមចាផ្ដាំផ្ញើដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចាចូលរួមចំណែកនៅក្នុងការរក្សាសុវត្ថិភាពទីក្រុង Lowell ទាំងអស់គ្នាចាពាក់ម៉ាស់ឬរបាំងបិទបាំងមុខនៅទីសាធារណៈរក្សាគម្លាតពីគ្នាយ៉ាងហោចណាស់ឲ្យបាន6 feet ក៏ដូចជាជៀសវាងការជួបជុំគ្នាច្រើនការជប់លៀងឬក៏ការប្រជុំគ្នាច្រើនប្រុងប្រយ័ត្នជាមួយនឹងរោគសញ្ញា COVID-19 ហើយសម្រាប់នៅផ្ទះបើសិនជាអ្នកឈឺការធ្វើបែបនេះគឺនឹងអាចចាការពារយើងទាំងអស់គ្នាក៏ដូចជាទីក្រុងពីការរាលដាលនៃ COVID-19 ចា All right, thank you, Tavi. And so on to the next part of our update, keeping up with the council every single week. If you are interested in seeing what City Council is talking about and deciding upon, you're more than welcome to join in every Tuesday at 6:30 p.m. You can tune in live on Channel 99 or online at ltc.org. You can also view the agenda online at lowellma.gov/CCagenda. And you can also contact a city councilor directly at lowellma.gov/council. ចាអរគុណវ៉ាន់ជាបន្តគឺនាងខ្ញុំសូមលើកទឹកចិត្តឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចាចូលរួមនៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាក្រុងដែលប្រព្រឹត្តទៅជារៀងរាល់ថ្ងៃអង្គារនៅវេលាម៉ោង 6 កន្លះល្ងាចចាលោកអ្នកក៏អាចចូលទៅកាន់ចា lowellma.gov/CCagenda ដើម្បីទាញយកនៅចារបៀបវារៈលោកអ្នកក៏អាចមើលកិច្ចប្រជុំផ្សាយផ្ទាល់នៅប៉ុស្តិ៍លេខ 99 ឬក៏ ltc.org លោកអ្នកក៏អាចចាផ្ញើអ៊ីមែលទៅកាន់ក្រុមប្រឹក្សាក្រុងនីមួយៗផ្ទាល់ដែលចាអ៊ីមែលរបស់ពួកគាត់ហ្នឹងគឺមានដាក់ជាសាធារណៈនៅ lowellma.gov/council ផងដែរ Okay, and so on to the next topic. We are still looking for poll workers to work the November 3rd election. You know, especially during this time, we want to keep everyone safe. And although a lot of people who are usually like senior citizens work the polls, we are looking for people who are healthy enough to be able to step in. You will be paid for the entire day of work for $180, $20 for attending the mandatory training. You will have to work the entire day, 6:30 a.m. to 8:30 p.m. Positions available include inspector, clerk, warden, and translator. And if you have something else on that day, you can talk to the person arranging your time to kind of make adjustments. And if you're interested, please contact the elections office at 978-674-4946 or go to their email, elections@lowellma.gov. And if you are looking for the application, you can go to www.lowellma.gov/317/election-workers. ចាអរគុណវ៉ាន់ជាបន្តនាងខ្ញុំសូមលើកឡើងនៅឱកាសការងារក្នុងការចូលរួមជាបុគ្គលិកមណ្ឌលបោះឆ្នោតចាសម្រាប់ការបោះឆ្នោតនៅថ្ងៃទី3ខែវិច្ឆិកាខាងមុខអញ្ចឹងរាល់អ្នកដែលគាត់ជាអ្នកធ្វើការនៅមណ្ឌលបោះឆ្នោតទាំងអស់នឹងទទួលបានប្រាក់កម្រៃចំនួន$180សម្រាប់ការធ្វើការមួយថ្ងៃពេញនិង$20សម្រាប់ការចូលរួមនៅការវឹកវើហើយសម្រាប់មុខងារហ្នឹងគឺមានផ្សេងដូចជាអ្នកបកប្រែដូចជាអ្នក
ត្រួតពិនិត្យអ្នកយាមក៏ដូចជាអ្នកចាតាមដានការបោះឆ្នោតហ្នឹងអញ្ចឹងសម្រាប់អ្នកដែលគាត់មានចំណាប់អារម្មណ៍នៅក្នុងការចូលរួមជាអ្នកធ្វើការមួយរូបនៅក្នុងមណ្ឌលបោះឆ្នោតលោកអ្នកអាចទំនាក់ទំនងទៅកាន់ចាការិយាល័យបោះឆ្នោតបានតាមរយៈលេខទូរស័ព្ទ978 654 4946 ឬក៏ email ទៅកាន់ elections@lowellma.gov លោកអ្នកក៏អាចចូលទៅកាន់ចាមណ្ឌលចាទៅកាន់ www.lowellma.gov/317/election workers ហើយដាក់ពាក្យចាឥឡូវនេះចាតែម្ដងដើម្បីចូលរួមនៅក្នុងការងារនៅមណ្ឌលបោះឆ្នោតចា Okay, thank you, Tavi. And so on to the next part. Again, as we've mentioned in the past couple of weeks, Lowell is going through a redistricting process where the way that you vote for your city council will be different. And that involves redrawing or drawing a new map in terms of the election process. So if you're curious as to how that looks like or how you can participate, you can go to yourlowellyourvote.org to learn more. And if you want to try to draw your own map, you can go to the link districtr.org/edit/5827 to kind of play around and see how that would look like. And you can send your ideas to via email at yourlowellyourvote@lowellma.gov. ចាអរគុណវ៉ាន់នាងខ្ញុំក៏សូមចែករំលែកនៅព័ត៌មានបន្ទាប់គឺតកតងជាមួយនឹងការគូបន្ទាត់ខណ្ឌចែកសង្កាត់នៅក្នុងទីក្រុង Lowell ចាអញ្ចឹងខាងទីក្រុងរបស់យើងកំពុងតែនៅក្នុងដំណើរការគូបន្ទាត់មួយនេះចាគឺនឹងមានចាក់ឥទ្ធិពលទៅលើការបោះឆ្នោតនៅក្នុងឆ្នាំ2021ខាងមុខសម្រាប់ទីក្រុង Lowell ដូច្នេះគេកំពុងតែស្វែងរកចាការចូលរួមជាមតិពីប្រជាជនដែលគាត់រស់នៅក្នុងទីក្រុង Lowell ផ្ទាល់អញ្ចឹងបើសិនជាលោកអ្នកមានចាចង់ចូលរួមចំណែកនៅក្នុងការផ្ដល់គំនិតថាគូដោយរបៀបណាលោកអ្នកអាចផ្ញើគំនិតរបស់អ្នកទៅ yourvote@lowellma.gov ហើយបើសិនជាពុកម៉ែបងប្អូនចង់សាកល្បងគូសចាមើលថាតើយើងចង់គូសដោយរបៀបណាអាចចូលបានចាទៅកាន់ districtr.org/edit/5827 ចានាងខ្ញុំសូមលើកឡើងម្ដងទៀតចាគឺ districtr.org/edit/5827 Thank you, Tavi. And so again, we want to talk about recycling. Please make sure to recycle properly. Always recycle plastic containers, food cans, drink cans, paper, and flattened cardboard. You cannot recycle items that might be paper or like plastic containers, but it has food in it. You cannot do that because it'll be contaminated. So anything with food like diapers, broken dishes and things like that, and do not put plastic bags into the recycling bin. Yep, so keep it simple, keep it clean, and do not recycle plastic bags. ចាអរគុណវ៉ាន់ជាបន្តគឺនាងខ្ញុំសូមលើកឡើងអំពីចាការធ្វើដែលទីក្រុង Lowell យើងកំពុងតែធ្វើនៅចារំលឹកដល់បងប្អូនទាំងអស់គ្នាឲ្យចាធ្វើការកែច្នៃសម្រាប់ដែលអាចកែច្នៃឡើងវិញហ្នឹងដោយត្រឹមត្រូវចាអញ្ចឹងគឺយើងទៅធ្វើយ៉ាងណាចាទី1ហ្នឹងគឺធុងផ្លាស្ទិកកំប៉ុងក្រដាសកាតុងដែលបត់សំប៉ែតអាចចាកែច្នៃឡើងវិញបានអញ្ចឹងរបស់របរផ្សេងទៀតគឺភាគច្រើនមិនអាចទេហើយលោកអ្នកក៏ត្រូវប្រកាសថារបស់ដែលអាចកែច្នៃឡើងវិញហ្នឹងមិនប្រឡាក់ជាមួយនឹងអាហារផងដែរហើយទី3ហ្នឹងគឺកុំដាក់សម្ភារៈដែលអាចកែច្នៃឡើងវិញបានហ្នឹងនៅក្នុងថង់ផ្លាស្ទិកចាដែលវត្ថុដែលដាក់នៅក្នុងថង់ផ្លាស្ទិកហ្នឹងនឹងត្រូវបានចាត់ទុកថាជាការចម្លងរោគចា So something new that is coming up is that the city of Lowell is developing a pedestrian-focused wayfinding master plan. This plan will include a small pilot program to replace the current pedestrian signs, the ones in pastel colors that says Discover Lowell, and a plan for future phases.
ចាអរគុណវ៉ាន់ជាបន្តគឺនាងខ្ញុំសូមលើកឡើងនៅចាជាកម្មវិធីឬក៏យើងហៅថាគម្រោងថ្មីមួយរបស់ទីក្រុង Lowell ហ្នឹងដែលកំពុងចាគូនៅខ្សែឬក៏ផ្លាកសញ្ញាឬក៏ចាការផ្លាកសញ្ញាណែនាំផ្លូវហ្នឹងថ្មីសម្រាប់អ្នកដើរទាំងអស់ចាអញ្ចឹងយើងនឹងឃើញនៅការផ្លាស់ប្ដូរនេះក្នុងពេលឆាប់ក៏ប៉ុន្តែទីក្រុងក៏កំពុងតែចាស្វែងរកនៅការផ្ដល់យោបល់របស់បងប្អូនទាំងអស់ដែលគាត់រស់នៅក្នុងទីក្រុង Lowell ជាពិសេសបើសិនជាអ្នកគឺជាអ្នកថ្មើរជើងឬក៏ធ្វើដំណើរដោយជើងជាញឹកញាប់នៅក្នុងទីក្រុង Lowell អញ្ចឹងគំនិតរបស់អ្នកគឺមានសារៈសំខាន់ណាស់អញ្ចឹងពុកម៉ែបងប្អូនអាចចូលរួមនៅក្នុងការស្ទង់មតិនេះចាដែលការស្ទង់មតិហ្នឹងគឺមានជាភាសាអង់គ្លេសភាសាខ្មែរភាសាប៉ូទុយហ្គីសហើយនិងភាសាអេស្ប៉ាញអញ្ចឹងចាសូមកុំភ្លេចចូលរួមឲ្យបានច្រើនកកចា So like Tavi said, this new planning process, the city wants your feedback and anything that you would like to provide an input. And we would love for you to go take their survey. It's provided in Khmer, Spanish, Portuguese, and in English. So if you're interested, you can go to the link on their website or on this page that you see right here and help the city improve your own home and community. Yes. And so now let's go into the remote learning meal service for, families that might need to use it. The City of Lowell Public Schools is offering free lunch and free meals. So that way we can keep our children well fed and healthy so that they can go to school and do the things that they need to do. The daily meal sites for STEM will be from 11 a.m. to 1 p.m. at the Maury, 11 a.m. to 12 p.m. Robinson, 11:30 a.m. to 12:30 p.m. Butler, 12 p.m. to 1 p.m. The Wang, 12 p.m. to 1 p.m. And so, the ones with the asterisk will be at like the back of the school or some at the front, like the Wang will be in the front of the school and the STEM will be in the back of the school. On Mondays, Wednesdays, and Fridays, LHS will provide their school meals at 11 a.m. to 9 a.m., Saclosa 3:15 p.m. to 4 p.m., Greenhalgh from 2:30 p.m. to 3 p.m., Merkland 12:30 p.m. to 1 p.m., Lincoln from 1 p.m. to 1:30 p.m. And if you have any questions or any concerns, you can go to the Lowell Public School website or you can call us at 978-454-6200. ចាអរគុណវ៉ាន់ជាបន្តនាងខ្ញុំសូមចែករំលែកនៅព័ត៌មានសម្រាប់ឪពុកម្ដាយដែលមានកូនចារៀនពីផ្ទះចាអញ្ចឹងសាលារដ្ឋនៃទីក្រុង Lowell ហ្នឹងគឺបានរៀបចំកន្លែងទីតាំងសម្រាប់ទៅយកអាហារហ្នឹងចំនួន10កន្លែងដែលជួយសម្រួលដល់ការទៅយកអាហាររបស់ឪពុកម្ដាយចាអញ្ចឹងសម្រាប់ការផ្ដល់នៅអាហារជារៀងរាល់ថ្ងៃហ្នឹងគឺមានចំនួន5ចាគឺនៅ STEM ពីម៉ោង11ដល់ម៉ោង1រសៀលពីនៅ Maury ពីម៉ោង11ព្រឹកដល់ម៉ោង12ថ្ងៃត្រង់នៅ Robinson ពីម៉ោង11កន្លះព្រឹកដល់ម៉ោង12កន្លះរសៀលនៅ Butler គឺពីម៉ោង12ថ្ងៃត្រង់ដល់ម៉ោង1រសៀលនិងនៅ Wang ពីម៉ោង12ថ្ងៃត្រង់ដល់ម៉ោង1ចាហើយសម្រាប់រូបផ្កាយហ្នឹងគឺយើងឃើញថាសម្រាប់ STEM ហ្នឹងគឺយើងត្រូវទៅយកនៅខាងក្រោយសាលាសម្រាប់នៅ Wang ហ្នឹងគឺយើងត្រូវទៅយកនៅខាងមុខសាលារៀនចាហើយសម្រាប់5កន្លែងផ្សេងទៀតគឺយើងគឺមានផ្ដល់ជូនគឺនៅថ្ងៃច័ន្ទពុធនិងសុក្រដែលនៅ Low High School ហ្នឹងគឺចាប់ពីម៉ោង8ព្រឹកដល់ម៉ោង9ព្រឹកនៅ Stocklosha គឺពីម៉ោង3:15ដល់ម៉ោង4ល្ងាចនៅ Greenhalgh គឺពីម៉ោង2កន្លះដល់ម៉ោង3នៅ Merkland គឺពីម៉ោង12កន្លះដល់ម៉ោង1និងនៅ Lincoln ពីម៉ោង1ដល់ម៉ោង1កន្លះចាអញ្ចឹងបើសិនជាពុកម៉ែបងប្អូន
អាចចង់មានព័ត៌មានដែលចង់ដឹងបន្ថែមហ្នឹងគឺអាចតំណងទៅ Low Public School បានឬក៏តំណងមកសមាគមខ្មែរបានអ្វីដែលយើងដឹងយើងនឹងអាចចែករំលែកដល់ជាមួយពុកម៉ែបងប្អូនបានចាគឺតំណងមកយើងបាននៅលេខទូរស័ព្ទ 978454620 ហើយនៅក្នុងនេះដែរគឺយើងចង់បង្ហាញថាសម្រាប់សិស្សដែលគាត់ត្រូវការអាហារសម្រាប់ថ្ងៃចុងសប្តាហ៍ហ្នឹងគឺអាចទៅយកបាននៅថ្ងៃសុក្រចានៅរៀងរាល់ថ្ងៃសុក្រ Thank you, Tavi. So on to the next part of our community announcements. There's going to be the National Night Out this year, car parade. It's going to happen on Tuesday, October 6th, from 5 p.m. starting at the Lowell Elks Lodge and it'll end at Colley Stadium. Lucky for us, we will also be part of this parade. So catch us by your street sign and our cars that we will be driving through your neighborhoods. ចាអរគុណវ៉ាន់ជាព័ត៌មានសហគមន៍បន្ទាប់គឺតកតងជាមួយនឹង National Night Out ចាជារៀងរាល់ឆ្នាំគឺយើងតែងតែមាន National Night Out ចានៅតាមសាលាដែលមានការចូលរួមយ៉ាងច្រើនកកពីសហគមន៍យើងដែលឡែកនៅឆ្នាំនេះដែរគឺដោយសារ COVID-19 យើងត្រូវផ្លាស់ប្ដូរពីការជួបគ្នាផ្ទាល់មកជាការដង្ហែក្បួនឡានវិញចាអញ្ចឹងគឺនៅថ្ងៃទី6ខែតុលាឆ្នាំ2020ខាងមុខចាគឺនៅវេលាម៉ោង 5 ល្ងាចហ្នឹងគឺពុកម៉ែបងប្អូននឹងឃើញមានចាការដង្ហែឡានដែលចាប់ដើមពី Low Elk Lodge ហើយនឹងបញ្ចប់នៅ Colley Stadium ហើយសម្រាប់ការដង្ហែនេះដែរគឺបើតាមព័ត៌មានដែលនាងខ្ញុំដឹងចាគឺមានប្រហែលជា20ទៅ30ឡានដែលគាត់នឹងដង្ហែនៅថ្ងៃនោះអញ្ចឹងចាសូមចូលរួមទាំងអស់គ្នាបើសិនជាឃើញពួកយើងចុច play ចុចអីចឹងចូលរួមទាំងអស់គ្នាតាមរយៈដោយថាការបំពងសំឡេងវិញចាអញ្ចឹងចាសូមអរគុណហើយសង្ឃឹមថាយើងនឹងមានការចូលរួមត្រេកអរជាច្រើនពីសហគមន៍យើងចា Thank you, Tavi. And so now moving on to our civics part of our CMAA program updates, we have the census. We actually have a new announcement, and that is that the census will extend their deadline to October 5th. So if you have not filled out your census yet, you have an extra, 4 days now to fill it out. So you can do that at my2020census.gov. Just to reiterate, it is the process of counting everyone. And so you get money from the federal government to help pay for the schools, the roads, and all things like that. And so let's move on to our updates in terms of percentage in self-response. In the United States, we are at 66.5% at a self-response rate. In Massachusetts, we're at 68.9%. And in Lowell, we're at 61.4%. So we really need to get these numbers up. And if you aren't counted, that means that we won't get enough resources for our community. So make sure to do that. Okay. ចាជាបន្តគឺនាងខ្ញុំសូមលើកឡើងអំពីកម្មវិធីរបស់សមាគមខ្មែរផ្ទាល់ដែលកម្មវិធីទី1ហ្នឹងគឺតាក់ទងជាមួយនឹង civic engagement ហើយចាព័ត៌មានដំបូងដែលនាងខ្ញុំសូមលើកឡើងគឺតាក់ទងជាមួយនឹងជំរឿនឆ្នាំ2020ចាយើងឃើញថាការព័ត៌មានថ្មីមួយដែលនាងខ្ញុំសូមចែករំលែកហ្នឹងគឺជំរឿននៅក្នុងការផុតថ្ងៃផុតកំណត់នៅក្នុងការចូលរួមរាប់ទាំងអស់គ្នាហ្នឹងគឺនៅថ្ងៃទី5ខែតុលាអញ្ចឹងគឺយើងមានពេល4ថ្ងៃទៀតដើម្បីចូលរួមនៅក្នុងការរាប់ទាំងអស់គ្នាចាអញ្ចឹងបើសិនជាពុកម៉ែបងប្អូនមិនទាន់បានរាប់ខ្លួនឯងនោះទេចាសូមកុំភ្លេចចារាប់ខ្លួនឯងនៅក្នុងជំរឿនឆ្នាំ2020នេះនៅ my2020census.gov នាងខ្ញុំក៏សូមលើកឡើងតាក់ទងជាមួយនឹងអត្រាឆ្លើយតបជំរឿនឆ្នាំ2020ដល់ខ្លួនឯងដែលនៅក្នុងសហរដ្ឋអាមេរិកទាំងមូលគឺមានចំនួន 66.5% នៅក្នុងរដ្ឋ Massachusetts គឺមានចំនួន 68.9% និងនៅទីក្រុង Lowell មានចំនួន 61.4% យើងឃើញថាទីក្រុង Lowell គឺមានអត្រាទាបជាងថ្នាក់រដ្ឋក៏ដូចជាថ្នាក់ប្រទេសទាំងមូលអញ្ចឹងបើសិនជាយើងខិតខំប្រឹងប្រែងបន្តិចទៀតយើងនឹងអាចឲ្យចំនួននេះកើនឡើងជាងនេះព្រោះថាបើសិនជាយើងអត់បានចំនួន
និយាយដល់ខ្លីគឺថាបើសិនជាប្រជាជនកាន់តែច្រើនយើងនឹងទទួលបានចំនួនកាន់តែច្រើនអញ្ចឹងធ្វើយ៉ាងណាបានគេដឹងថានៅទីក្រុង Lowell មានប្រជាជនច្រើនគឺលុះត្រាតែយើងរាប់អញ្ចឹងយើងត្រូវឲ្យគេដឹងថាតើប្រជាជននៅក្នុងទីក្រុង Lowell ហ្នឹងចំនួនមានប៉ុន្មានឲ្យពិតប្រាកដចាអញ្ចឹងបើសិនជាឥឡូវនេះគឺយើងនៅត្រឹម 61% ចាំបានន័យថា 40% ទៀតគឺគេអាចបានដឹងថាមានវត្តមាននៅក្នុងទីក្រុង Low នោះទេអញ្ចឹងជាថ្មីម្ដងទៀតឆ្លើយតបទៅនឹងជំរឿនរបស់អ្នកចានៅ my2020census.gov Thank you, Tavi. And so now we're going to go on to another important part of our civic engagement, which is voting on November 3rd. And so I want to kind of go over like how you can vote. Step one, make sure you're registered. So if you don't know whether you're registered and you forgot, you can go to vote.org to check and register. And if you have not registered, please do so before October 24th. So that way you can go on November 3rd to vote. And second of all, after you kind of realize that, oh yes, I am registered, make sure to ask yourself, do I want to go to the voting polls or do I want to vote by mail from home? And if you do want to vote by mail, you can go to vote.org to get a vote by mail ballot application. You need to apply and send it back to your city council or city hall before October 20th. So that way you can vote in on time by mail. And step 3, make sure to send in your ballots or vote in person by November 3rd. And let's say you need help because you just kind of want to make sure you're doing it right, or you want to vote by mail and you need a ride to the polls. CMA can help you with that. You can call CMA at 978-454-6200 or email me at vma@cmalowell.org to find out about how we can help you with that. ចាអរគុណវ៉ាន់ចាព័ត៌មានបន្តហ្នឹងគឺតាក់ទងជាមួយនឹងការបោះឆ្នោតអញ្ចឹងយើងឃើញថាការបោះឆ្នោតចាថ្នាក់ជាតិឬក៏យើងហៅថាសកលហ្នឹងគឺនឹងមកដល់ក្នុងពេលឆាប់នេះគឺនៅថ្ងៃទី3ខែវិច្ឆិកាខាងមុខហើយអញ្ចឹងតើអ្វីខ្លះទៅជំហានអីខ្លះដែលពុកម៉ែបងប្អូនគួរដឹងនិងគួរធ្វើដើម្បីចូលរួមក្នុងការបោះឆ្នោតនេះចាអញ្ចឹងទី1ត្រូវសួរខ្លួនឯងថាតើពុកម៉ែបងប្អូនបានចុះឈ្មោះបោះឆ្នោតហើយឬនៅបើសិនជាចង់ដឹងថាចុះឈ្មោះហើយឬនៅហ្នឹងគឺអាចចូលទៅកាន់គេហទំព័រ vote.org ដើម្បីស្វែងយល់បន្ថែមហើយចុះឈ្មោះបោះឆ្នោតត្រឹមថ្ងៃទី24ខែតុលាអញ្ចឹងបានន័យថាថ្ងៃទី24ខែតុលាគឺជាថ្ងៃចុងក្រោយដែលយើងអាចចុះឈ្មោះបោះឆ្នោតហើយទី2ជំហានទី2ហ្នឹងគឺត្រូវសួរខ្លួនឯងថាតើយើងចង់បោះឆ្នោតតាមប្រអប់សម្បត្តិឬអត់បើសិនជាអញ្ចឹងសម្រាប់អ្នកដែលគាត់រវល់នៅថ្ងៃទី3ខែវិច្ឆិកាហ្នឹងគឺគាត់អាចគិតទុកមុនថាអូបើសិនជារវល់អញ្ចឹងអាចចាប់ចុះឈ្មោះបោះឆ្នោតតាមប្រអប់សម្បត្តិបានអញ្ចឹងក្នុងនោះដែរគឺយើងអាចបើសិនជាថាបើសិនជាពុកម៉ែបងប្អូនចង់ចុះឈ្មោះបោះឆ្នោតតាមប្រអប់សម្បត្តិហ្នឹងគឺអាចបោះឆ្នោតបានគឺអាចចូលទៅកាន់ vote.org ចាដើម្បីដាក់ពាក្យហើយការដាក់ពាក្យនេះដែរគឺត្រឹមថ្ងៃទី20ខែតុលាតែប៉ុណ្ណោះចាអញ្ចឹងនេះគឺជាការបរិច្ឆេទមួយចំនួនដែលពុកម៉ែគួរតែកត់ទុកចាហើយជំហានទី3ចាជំហានទី3ហ្នឹងគឺយើងត្រូវផ្ញើសัญลักษณ์ឆ្នោតដែលពុកម៉ែបងប្អូនបានជ្រើសរើសហើយឬក៏បោះឆ្នោតនៅថ្ងៃទី3ខែវិច្ឆិកាចាអញ្ចឹងគឺយើងមាន2ជម្រើសនឹងឯងចាដូចតែនាងខ្ញុំបានបង្ហាញចាក្រៅពីនេះចាគឺនាងខ្ញុំក៏សូមចាលើកឡើងតកតងជាមួយនឹងការជួយរបស់សមាគមខ្មែរចាដែលសមាគមខ្មែរគឺជួយផងដែរសម្រាប់ការអ្នកដែលគាត់ចង់ចុះឈ្មោះបោះឆ្នោតជួយផងដែរសម្រាប់អ្នកដែលគាត់ចង់ដាក់ពាក្យបោះឆ្នោតតាមប្រអប់សម្បត្តិនិងជួយជូនទៅកាន់មណ្ឌលបោះឆ្នោតផងដែរចាហើយបើសិនជាពុកម៉ែបងប្អូនចង់ទទួលបាននូវព័ត៌មានបន្ថែមចាពុកម៉ែបងប្អូនអាចទូរស័ព្ទមកយើងបានតាមលេខទូរស័ព្ទ978 4996200 ឬពុកម៉ែបងប្អូនក៏អាចផ្ញើអ៊ីមែលទៅកាន់ vma@cmalowell.org ផងដែរចាអញ្ចឹងនឹងខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទទួលបានជ្រាបនៅព័ត៌មានសំខាន់មួយនេះហើយនឹងអាចទៅបោះឆ្នោតបានទាំងអស់គ្នានៅថ្ងៃទី3 ខែវិច្ឆិកាខាងមុខនេះចា៎
Okay, thank you, Tavi. And so now we're going to take a short little video break, which our civic intern, Sophia, made, and that I want to show you so that way you kind of see what we have been up to. Okay, I'm going to share my screen in just a second. Hey guys, it's Sophie and Tita, and today we're just going to be canvassing around Lowell. These are the envelopes we'll be dropping off at your houses. It includes information on the census and how to vote. Here are some important dates that are coming up. If you have any questions, feel free to call CMAA or drop by. So that was a really short video, but I hope that you enjoyed it because Sophia worked really, really hard on it. And so moving on to the next part of our updates, if you didn't know, CMAA offers support to those who are at risk or are being deported. We can get you started on legal services with like intakes and help you get connected to the people that can help you legally. You can visit us at 465 School Street in Lowell 01851 or call us at 978-454-6200. ចាអរគុណវ៉ាន់ជាបន្តនាងខ្ញុំសូមលើកឡើងនៅសេវាកម្មមួយទៀតដែលសមាគមខ្មែរជួយដល់សហគមន៍យើងចាគឺសមាគមខ្មែរផ្ដល់ជំនួយដល់អ្នកដែលគាត់ប្រឈមនឹងការនិរទេសឬក៏ហៅជាភាសាអង់គ្លេសថា deportation អញ្ចឹងយើងអាចជួយចាប់ផ្ដើមដំណើរការសំណុំរឿងរបស់លោកអ្នកបានដោយភ្ជាប់អ្នកទៅនឹងសេវាផ្នែកច្បាប់ដែលមាននៅក្នុងសហគមន៍យើងក៏ដូចជាមានតាមរយៈចាអង្គការដៃគូរបស់យើងអញ្ចឹងលោកអ្នកអាចមកជួបពិគ្រោះជាមួយយើងបាននៅ465 School Street lowellma 01851ឬក៏ទូរស័ព្ទមកកាន់លេខ978 459 620 នាងខ្ញុំក៏សូមបញ្ជាក់ដែរថារាល់ព័ត៌មានទាំងអស់គឺនឹងត្រូវបានរក្សាការសម្ងាត់ចា៎សូមអរគុណ Thank you, Tavi. So now a special and important announcement for the USCIS. Remember back then we made an announcement saying that they're going to increase their price by October 2nd for your citizenship services or like application. Well, that is no longer going to be in effect. So that means that it will be back to the same price as before. So you don't need to rush to get the applications in before October 2nd. You can still continue to apply at the rate that you want to, and the price will not be higher than before. ចាជាបន្ទាប់ចានាងខ្ញុំសូមចែករំលែកនៅព័ត៌មានដំណឹងល្អមួយចាតកតងជាមួយនឹងការឡើងថ្លៃឯកសារដាក់ពាក្យចូលសញ្ជាតិអញ្ចឹង USCIS ហ្នឹងគឺទៅតែបានប្រកាសនៅជាថ្មីម្ដងទៀតថាតម្លៃសម្រាប់ការដាក់ពាក្យសុំចូលសញ្ជាតិដែលមានតម្លៃ$725ហ្នឹងគឺនឹងស្ថិតនៅដដែលហើយអ្នកដែលដាក់ពាក្យសុំតាមលក្ខណៈគ្រប់គ្រាន់សម្រាប់ការលើកលែងថ្លៃពាក្យថ្លៃដាក់ពាក្យហ្នឹងនឹងមិនផ្លាស់ប្ដូរនោះទេអញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានចម្ងល់នៅក្នុងការប្រកាសខាងលើក៏ដូចជាការប្រែប្រួលនៃតម្លៃក្នុងការដាក់ពាក្យយ៉ាងណានោះគឺលោកអ្នកអាចទំនាក់ទំនងមកកាន់សមាគមខ្មែរបានតាមលេខទូរស័ព្ទ978 459 620 ចា៎ To repeat what Tavi just said, again, it's not going to increase and the price will be at $725 for the application. And if you qualify for a fee waiver, you can get that fee waiver. And if you have any other questions or concerns, you can call us at 978-454-6200. Okay, and so now moving on to our youth program. It's coming back up. We're getting ready and running socially distanced and making sure that we are practicing healthy behaviors. This Young Professionals program is targeted to high school students to get them ready for college and prep them with all of the financial, educational backgrounds and other college and career needs. So, and here's a photo of last week where the youth was learning how they can get an RMV permit. And this week they will be learning about resume writing and self-care and mental health.
and there's still 9 spots left. So if any high school youth you know would love to join in, please make sure to spread the word for us. ចាអរគុណវ៉ាន់ចានៅព័ត៌មានបន្ទាប់តកតងជាមួយនឹងកម្មវិធីយុវជនដែលកម្មវិធីថ្មីនេះដែលទើបតែបានចាប់ផ្ដើមឡើងវិញហ្នឹងគឺ Young Professional Program យើងរីករាយមែនតើដែលចាស្វាគមន៍យុវជនទាំងអស់មកកាន់កម្មវិធីវិញក្រោយពីបានសម្រាប់អស់រយៈពេលជាច្រើនខែចាហើយ Young Professional Program ហ្នឹងគឺជាកម្មវិធីមួយដែលយុវជនគាត់មកជួបជាមួយនឹងយើងហៅថា mentor ហ្នឹងក្នុងរយៈពេល2ថ្ងៃក្នុងមួយសប្តាហ៍គឺនៅថ្ងៃអង្គារនិងនៅថ្ងៃពហុដើម្បីសិក្សានៅជំនាញផ្សេងៗដើម្បីចាធ្វើយ៉ាងណាគាត់ត្រៀមខ្លួននៅក្នុងការបន្តទៅរៀននៅ college ឬក៏សម្រាប់ដាក់ការងារផ្សេងនៅសប្តាហ៍នេះដែរហ្នឹងគឺដូចនេះខ្ញុំបានបង្ហាញនៅលើកញ្ចក់អេក្រង់នេះគឺជារូបភាពមួយដែល mentor របស់យើងហ្នឹងគឺកំពុងតែបង្ហាញពីវិធីធ្វើយ៉ាងណាយើងអាចដាក់ទទួលបាន permit បើកឡានចាអញ្ចឹងសម្រាប់សប្តាហ៍នេះដែរគឺយុវជនហ្នឹងគឺគាត់នឹងសិក្សាបន្ថែមអំពីការសរសេរ resume ក៏ដូចជាសិក្សាបន្ថែមពីការថែទាំខ្លួនឯងឬនឹងបញ្ហាសុខភាពផ្លូវចិត្តអញ្ចឹងយើងនៅមានកន្លែងចំនួន9ទៀតដើម្បីសិស្សានុសិស្ស high school ណាដែលគាត់ចាប់អារម្មណ៍អាចចូលរួមបានចាហើយបើសិនជាចាប់អារម្មណ៍នោះគឺអាចទំនាក់ទំនងទៅកាន់ Ida Boren តាមរយៈ email iboren@cmalaw.org ឬក៏ទៅកាន់សុភមានតាមរយៈ email s.min@cmalaw.org ផងដែរចា And if you are looking to get into contact with staff members who run the youth program, you can contact Ida Boren at iborin@cmalaw.org or Sapit at smean@cmalaw.org. Thanks, Tavi. And so now moving on to some of our last announcement. Again, CMAA is partnering up with Cultural Shock Apparel in this program called #HereToStay, where we are partnering up with other nonprofits such as Uncle Dance Troupe, the Kindred Project, Lowell Community Health Center, Mill City Grows to fundraise and support art organizations in the service that we do. What the fundraising is composed of our 2 shirts, black and blue. You can buy it for $20 and we get $10 from Cultural Shock Apparel. And if you are interested in supporting us and Cultural Shock, you can go to www.culturalshockapparel.com/here-to-stay. ចាអរគុណវ៉ាន់យើងក៏បានឈានចូលមកដល់វគ្គចុងក្រោយនៃកម្មវិធីព័ត៌មានចានាងខ្ញុំក៏សូមលើកឡើងនៅចាឱកាសក្នុងការចូលរួមនៅក្នុងការជួយទៅដល់អង្គការក្នុងតំបន់នានាដែលជួយដល់សហគមន៍យើងចាហើយ Cultural Shock Apparel ហ្នឹងគឺជាហាងខោអាវមួយដែលគាត់មានអាយុ10ឆ្នាំហើយនៅឆ្នាំនេះដែរនៅក្នុងការចាអបអរនៅខួបទី10របស់គាត់ហ្នឹងគឺគាត់បានសហការជាមួយនឹងអង្គការចំនួន5ដែលក្នុងនោះគឺមានអង្គការ Dance Troupe សមាគមខ្មែរ Kindred Project, Low Community Health Center Teen Block និង Mill City Grow ដើម្បីចូលរួមរៃអង្គាសឲ្យអង្គការទាំងនោះអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចាប់អារម្មណ៍ចង់ជួយគាំទ្រដល់ Cultural Shock Apparel ក៏ដូចជាអង្គការណាមួយដែលពុកម៉ែបងប្អូនចង់ជួយហ្នឹងគឺអាចចូលបានចាទៅកាន់ www.culturalshockapparel.com/here-to-stay ហើយបើសិនជាពុកម៉ែបងប្អូនចាប់អារម្មណ៍ចង់ជាវនៅអាវយឺតដែលមាន logo សមាគមខ្មែរហ្នឹងគឺយើងមាន2ពណ៌ចាគឺពណ៌ខៀវហើយនិងពណ៌ខ្មៅអញ្ចឹងបើសិនជាពុកម៉ែបងប្អូនជាវអាវនេះគឺទឹកប្រាក់ចំនួន$10ក្នុងអាវមួយដែលបានជាវហ្នឹងគឺនឹងចូលមកសមាគមខ្មែរអញ្ចឹងនាងខ្ញុំសូមអរគុណជាមុនសម្រាប់អ្នកដែលគាត់បានជាវកន្លងមកហើយក៏សូមអំពាវនាវដល់អ្នកដែលគាត់ចាប់អារម្មណ៍ហ្នឹងគឺចាកុំភ្លេចចូលទៅកាន់
culturalshockapparel.com/here to stay ដើម្បីជាវអាវយឺតដែលលោកអ្នកស្រឡាញ់ចា Okay. Thank you, Tavi. And so now moving on to our last announcement. Again, every year we at CMAA host our fundraiser, our gala every year. And unfortunately, because of COVID, we're going to do everything virtually, but we're still going to keep the excitement and the events fun. And part of this will involve our silent auction. And so Tavi, who is running this, is looking for donations from small businesses, or you, if you have any like gifts you want to provide, or services such as like photography. And this will be used so that way we can auction and fundraise money to support our services such as the youth program that you saw or civic engagement. And if you have any questions or would like to offer something, you can contact Tavi at her email, which is at tavihood@cmalowell.org, or you can call us at 978-454-6200. ចាអរគុណវិញចូលមកដល់កម្មវិធីចាការប្រកាសចុងក្រោយគឺនាងខ្ញុំសូមអំពាវនាវដល់ពុកម៉ែបងប្អូនទាំងអស់ដែលចង់ជួយគ្រប់គ្រងដល់សមាគមខ្មែរយើងចាគឺសមាគមខ្មែរយើងនៅខែធ្នូខាងមុខគឺយើងនឹងមានកម្មវិធីមួយដែលមានឈ្មោះថា CMAA Community Celebration Together with a Purpose ហើយកម្មវិធីនេះដែរគឺជាកម្មវិធីរយៈអង្គាសមួយដែលយើងនឹងធ្វើការរយៈអង្គាសមានជាកម្មវិធីអនឡាញដែលនេះខ្ញុំនឹងផ្ដល់ព័ត៌មានបន្ថែមទាក់ទងជាមួយនឹងការចូលរួមនៅក្នុងកម្មវិធីនេះផងដែរនៅពេលឆាប់ៗនេះក៏ប៉ុន្តែនៅសម្រាប់ពេលនេះដែរគឺយើងកំពុងតែស្វែងរកនៅការផ្ដល់វិភាគទានដើម្បីចូលរួមនៅក្នុងការដេញថ្លៃសម្ងាត់ចាដែលការដេញថ្លៃហ្នឹងគឺរាល់ប្រាក់កម្រៃទាំងអស់គឺនឹងចូលមកគ្រប់គ្រងដល់ការដំណើរការនៃកម្មវិធីនានាដែលយើងផ្ដល់ជូនទៅកាន់សហគមន៍យើងសឹងតែឥតគិតថ្លៃ 100% ចាហើយយើងឃើញថាការជួយគ្រប់គ្រងនេះគឺនឹងមានន័យបំផុតសម្រាប់យើងដោយសារយើងការធ្វើរយៈអង្គាសនេះគឺមួយឆ្នាំគឺយើងមានតែម្ដងប៉ុណ្ណោះអញ្ចឹងនេះគឺជាឱកាសមួយដែលបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ចាយើងអាចកំពុងតែស្វែងរករាល់ការចាផ្ដល់ជីវភាពទានអាចជាសេវាកម្មដូចដែលបានលើកឡើងអាចជាការថតរូបអាចជាចាសេវាផ្សេងឬក៏បើសិនជាពុកម៉ែបងប្អូនមានថវិកាអាចជួយជាវនៅ gift card ពីចារាល់ហាងដែលគាត់កំពុងជួបផលវិបាកពី COVID-19 ហ្នឹងគឺយើងអាហ្នឹងគឺជាវិធីមួយដែលអាចជួយដល់សមាគមខ្មែរក៏ដូចជាជួយដល់នៅចាយើងហៅថាចំនួនខ្នាតតូចនៅក្នុងទីក្រុង Lowell យើងផងដែរអញ្ចឹងបើសិនជាពុកម៉ែបងប្អូនអាចជួយដល់សមាគមខ្មែរបានហ្នឹងចាគឺពុកម៉ែបងប្អូនអាចទំនាក់ទំនងមកកាន់នាងខ្ញុំចាគឺនៅ email tavihood@cmaalow.org ឬក៏ទូរស័ព្ទមកកាន់សមាគមខ្មែរបានគឺនៅ 978-454-6200 ចា All right, thank you, Tavi. So that is the end of our announcements. I know that it's a lot of links, a lot of announcements. So if you need all of those resources again, you're more than welcome to rewatch this or look at the comment section for more information or in the description box. And if you have any suggestions to what we can talk about or change in the future, please feel free to email us or call us at 978-454-6200. And we hope that you continue to stay safe by socially distancing and wearing masks. Thank you for joining us. អរគុណវ៉ាន់អញ្ចឹងយើងទាំងពីរនាក់ក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនានៅកម្មវិធីព័ត៌មានប្រចាំសប្តាហ៍ពីដើមរហូតមកដល់ចុងបញ្ចប់នេះហើយដោយសពមួយដងបើសិនជាពុកម៉ែបងប្អូនមានចាមតិកែលម្អសម្រាប់ឲ្យពួកយើងទាំងពីរធ្វើយ៉ាងណាអាចចែករំលែកព័ត៌មានល្អៗទៅដល់សហគមន៍យើងចាយើងពុកម៉ែបងប្អូនអាចផ្ញើអ៊ីមែលមកកាន់ info@cmaalow.org ឬក៏ទូរស័ព្ទមកយើងផ្ទាល់នៅលេខទូរស័ព្ទ 978-459-6200 ហើយជាចុងក្រោយផងដែរចានាងខ្ញុំក៏សូម
លើកទឹកចិត្តឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចាលាងសម្អាតដៃឲ្យបានញឹកញាប់ចាបិទបាំងមុខនៅទីសាធារណៈក៏ដូចជាបន្តរក្សាគម្លាត6 feet យ៉ាងហោចណាស់បាន6 feet នៅពេលដែលយើងជួបគ្នាអញ្ចឹងការធ្វើបែបនេះគឺយើងនឹងអាចជៀសវាងផុតពីជំងឺ COVID-19 ជាចុងក្រោយគឺនាងខ្ញុំចាសូមអរគុណហើយក៏សូមជម្រាបលាដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាហើយក៏សង្ឃឹមថាយើងនឹងអាចជួបគ្នាម្ដងទៀតនៅសប្តាហ៍ក្រោយផងដែរចាសូមអរគុណហើយនាងខ្ញុំសូមជម្រាបលា Thank you. Bye.